យើងនិយាយអំពីព័ត៌មានថៃចែកលុយដល់ប្រជាពលរដ្ឋរបស់ខ្លួនពេញម្ដងនៅក្នុងពេលនេះគឺនៅក្នុងថ្ងៃពុធខែកក្កដារដ្ឋាភិបាលថៃបង្ហាញនៅផែនការជំរុញនៃសន្ទុះវឌ្ឍនភាពសេដ្ឋកិច្ចហើយនឹងជួយលើកកម្ពស់នៃកម្រិតជីវភាពប្រជាជនរបស់ខ្លួននៅក្នុងផែនការនេះគឺរដ្ឋអំណាចនៃទីក្រុងបាងកកក្រោមការដឹកនាំរបស់គណៈបកភឿថៃបានសម្រេចចែកលុយដល់ប្រជាជនរបស់ខ្លួនជាង50លាននាក់ហើយក្នុងនោះគឺមានថ្នាក់ដឹកនាំរដ្ឋាភិបាលថៃក៏បានអះអាងថាការធ្វើដូច្នេះក៏គោរពតបទៅតាមពាក្យសន្យាដែលគណៈបកកាន់អំណាចបានសន្យានៅក្នុងឱកាសនៃយុទ្ធនាការបោះឆ្នោតកាលពីឆ្នាំ2023ដើម្បីជំរុញលទ្ធភាពចាយវាយរបស់ប្រជាពលរដ្ឋនឹងចូលរួមនៅការកាត់បន្ថយនៃភាពក្រីក្ររដ្ឋាភិបាលថៃក៏បានបង្ហាញនៅផែនការចែកថវិកាដល់ពលរដ្ឋដែលក្នុងនោះគឺម្នាក់ម្នាក់ចំនួនដល់ទៅ 10,000 បាតដែលស្មើនឹងជាង277ដុល្លារសហរដ្ឋអាមេរិកបើសិនជាគិតជាលុយខ្មែរយើងគឺប្រមាណជាង1លានរៀលហើយនៅក្នុងចំណោមប្រជារាស្ត្រថៃគឺជាង70លាននាក់នេះគឺអនុរដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុមានប្រសាសន៍ថាយ៉ាងហោចណាស់ប្រជាជន50លាននាក់នឹងបានទទួលនៅផលពីគម្រោងជំនួយលុយរបស់រដ្ឋនេះនៅក្នុងសន្និសីទកាសែតនៅក្នុងទីក្រុងបាងកកត្រីជាន់ខ្ពស់ថៃរូបនេះសង្កត់គុណថាលុយជំនួយរបស់រដ្ឋនេះអាចយកទៅចាយវាយនៅគ្រប់ទីផ្សារនិងហាងដែលសហការជាមួយនឹងរដ្ឋក៏ប៉ុន្តែប្រាក់នេះនឹងមិនត្រូវយកទៅចាយសម្រាប់គ្រឿងអលង្ការឬក៏ទិញឆ្នោតលេងល្បែងឬក៏ទិញគ្រឿងញៀនកញ្ឆានោះទេរដ្ឋថៃក៏បានអនុម័តឲ្យប្រើនៅកញ្ឆាស្របច្បាប់កាលពីឆ្នាំ2022គូបញ្ជាក់ផងដែរថាលុយដែលរដ្ឋថៃនឹងចែកឲ្យប្រជាពលរដ្ឋនោះមិនមែនជាលុយសុទ្ធចែកឲ្យផ្ទាល់ដៃនោះទេតែជាចំនួនទឹកលុយអេឡិចត្រូនិកបើតាមការពន្យល់របស់អាជ្ញាធររ៉ៃវិធុថៃលុយអេឡិចត្រូនិកនេះអាចប្រើបានតាមរយៈតែកម្មវិធី App នៅក្នុងទូរស័ព្ទដៃហើយកម្មវិធីនេះបានផ្ដើមអនុវត្តនៅត្រីមាសទី4នៅក្នុងឆ្នាំនេះតែម្ដងហើយពលរដ្ឋថៃដែលទទួលបាននៃប្រាក់ចំណូលទាបមានសិទ្ធចុះឈ្មោះដើម្បីយកលុយកាក់ចាយវាយនៅក្នុងពេលកំណត់ត្រឹម6ខែចំណែកឯវិធានការនិងនីតិវិធីលំអិតរដ្ឋអំណាចថៃនឹងណែនាំជាបន្តបន្ទាប់ទៅទៀតរដ្ឋថាភិបាលថៃគ្រងនឹងចំណាយកញ្ចប់ថវិកាប្រមាណជាង450ពាន់លានបាតឬក៏ស្មើ12កដកសញ្ញា5000លានដុល្លារនៅក្នុងគម្រោងនេះហើយចំពោះរដ្ឋថាភិបាលទីក្រុងបាងកកការចែកលុយដល់ពលរដ្ឋថៃក្នុងបំណងលើកកម្ពស់ជីវភាពប្រជាជនហើយនឹងបំពេញតបទៅតាមការសន្យារបស់គណៈបកកាន់អំណាចភឿថៃដែលឆ្នាំទៅមិញនេះបានសន្យានៅក្នុងឱកាសឃោសនាបោះឆ្នោតថាត្រូវជួយផ្ដល់លុយដល់អ្នកក្រដែលរងគ្រោះព្រោះជំងឺ COVID-19 នោះជាមួយគ្នានេះដែររដ្ឋមន្ត្រីហិរញ្ញវត្ថុថៃក៏បានលើកឡើងផងដែរថាគម្រោងការបែងចែកប្រាក់អេឡិចត្រូនិកនេះឲ្យពលរដ្ឋនៅគ្រានេះគឺមានសារៈសំខាន់ណាស់ដើម្បីរួមចំណែកបង្កើននូវសន្ទុះវឌ្ឍនភាពសេដ្ឋកិច្ចរបស់ប្រទេសថៃទុយទៅវិញអ្នកជំនាញហិរញ្ញវត្ថុនិងអ្នកចាស់ទុំនៅក្នុងវិស័យធនាគារបានរិះគន់រដ្ឋអំណាចថៃថាគ្មានចំណាត់ការត្រឹមត្រូវនោះទេដែលធ្វើដូច្នេះឲ្យអ្នកជំនាញក៏ព្រមាន
អំពីបំណុលសាធារណៈក្រុមហ៊ុនធនាគារថៃមួយចំនួនទៀតក៏ធ្លាប់បានជូនយោបល់រដ្ឋាភិបាលថៃថាកម្មវិធីជំនួយរបស់រដ្ឋនេះគួរតែសម្រួចទិសដៅជួយទៅដល់ក្រុមអ្នករងគ្រោះធ្ងន់ធ្ងរនិងអ្នកត្រូវការជំនួយខ្លាំងបន្ទាន់ជៀសវាងជាងផ្ដល់លុយជំនួយទៅដល់ប្រជាពលរដ្ឋជាទូទៅបែបនេះ ត្បិតតែការធ្វើដូច្នេះអាចត្រឹមតែជួយសម្រន់ដោះទុកតែមួយរយៈពេលខ្លីតែប៉ុណ្ណោះថៃមានសន្ទុះកំណើនសេដ្ឋកិច្ចទាបអាចឡើងត្រឹមតែ 2.4% តែប៉ុណ្ណោះនៅក្នុងឆ្នាំនេះនេះបើតាមទិន្នន័យរបស់ធនាគារពិភពលោករីឯផ្នែកទេសចរថៃហាក់មិនសូវស្ទុះខ្លាំងស្របពេលដែលភ្ញៀវចិនមិនសម្បូរដូចពីមុននៅក្នុងសម័យ COVID-19 សេដ្ឋកិច្ចថៃពឹងផ្អែកប្រមាណជា 20% ទៅលើវិស័យទេសចរនេះគឺជាព័ត៌មានដែលពាក់ព័ន្ធជាមួយនឹងរដ្ឋាភិបាលថៃគ្រប់គ្រងអំណាចដោយគណៈបកភឿថៃបានធ្លាប់សន្យាជូនទៅដល់ប្រជាពលរដ្ឋដែលស្ថិតនៅក្នុងកម្រិតនៃភាពក្រីក្រនេះបើសិនជាមានការបោះឆ្នោតជូនទៅដល់គណៈបកភឿថៃគឺគណៈបកភឿថៃនេះគឺគិតគូរអំពីជីវភាពរបស់ប្រជាជនអាចនឹងផ្ដល់នៅប្រាក់ជូនទៅដល់ពួកគេហើយដែលមានការសរុបចំនួនប្រជាជនហ្នឹងយ៉ាងហោចណាស់ក៏50លាននាក់ដូច្នេះគឺជាចំនួនមួយច្រើនមែនទែនជាចំនួនដែលគិតថាប្រជាជនថៃគឺនៅមានអ្នកក្រច្រើនដូច្នេះគឺជាបញ្ហាមួយខាងរដ្ឋាភិបាលថៃហ្នឹងដល់ពេលដែលគ្រប់នៅកិច្ចសន្យារបស់ខ្លួនហើយបើយើងគិតអំពីក្នុងម្នាក់បើគិតជាអេឡិចត្រូនិកនេះជាមួយនឹងប្រាក់ដុល្លារគឺស្មើនឹងប្រមាណជា$277សហរដ្ឋអាមេរិកហើយបើគិតជាលុយខ្មែរយើងគឺជាង1,000,000ហើយលុយនេះគឺមិនមែនយើងបើកលុយกระดาษសុទ្ធដើម្បីយកទៅចាយនោះទេគឺថាជាលុយអេឡិចត្រូនិកដែលប្រើប្រាស់តាមទូរស័ព្ទដៃហើយក៏បានផ្ដល់នៅដំបូលមានខ្លះដែលពាក់ព័ន្ធជាមួយនឹងការយកលុយទៅចាយជាង$200ឬក៏$300នេះមិនកំណត់ថាក្នុងមួយគ្រួសារត្រូវបានម្នាក់នោះទេគឺថាឲ្យតែក្រគ្រួសារខ្លះបើសិនជាច្រើនគ្នាក៏អាចបានលុយច្រើនដែរពាក់ព័ន្ធចំពោះបញ្ហានេះត្រូវបានខាងរដ្ឋាភិបាលក៏បានស្នើឬក៏សំណូមពរទៅឲ្យអ្នកដែលត្រូវបានទទួលលុយនេះគឺគួរតែចុះឈ្មោះដើម្បីទទួលប្រាក់ហើយចាយលុយនេះគឺកុំចាយទៅទិញអ្វីដែលសមស្របទៅនឹងជីវភាពរបស់ខ្លួនដូចជាទិញគ្រឿងអលង្ការឬក៏របស់អីផ្សេងដែលមិនបម្រើទៅលើជីវភាពណាក៏ដោយខាងស្ថាប័នហិរញ្ញវត្ថុឯកជននិងក្រុមអ្នកជំនាញហិរញ្ញវត្ថុខ្លះក៏បានលើកថាការជួយនេះវាល្អហើយប៉ុន្តែគួរជួយទូទៅបែបនេះទេគឺថាគួរតែទៅលើអ្នកដែលជាប់ទៅនឹងបំណុលវ៉ាន់កឬក៏អ្នកក្រខ្លះគាត់យកទៅបម្រើឬក៏ធ្វើអាជីវកម្មដើម្បីជួយទៅលើជីវភាពហើយបើសិនជាក្រខ្លះគ្រាន់តែកម្រិតក្រប៉ុន្តែគាត់នៅមានលទ្ធភាពច្រើនមិនគួរជួយហើយការកំណត់ថាអ្នកក្រនេះមិនដឹងថានៅក្នុងប្រទេសថៃហ្នឹងគេកំណត់មនុស្សក្នុងកម្រិតណាដែលចាត់ទុកថាក្រីក្រនោះទេពាក់ព័ន្ធជាមួយសំណួរចោទសួរថាតើប្រទេសថៃហ្នឹងជាប្រទេសដែលអ្នកមានឬក៏យ៉ាងម៉េចបានជាចែកលុយប្រជាពលរដ្ឋក្រីក្រឬក៏រកចំណូលបានច្រើនហើយសេដ្ឋកិច្ចនឹងវាមានសន្ទុះខ្លាំងឬក៏យ៉ាងណាបានជារដ្ឋយកលុយទៅចែកប្រជាជនសុទ្ធឆៅឆៅបែបនេះយោងទៅតាមការសិក្សារបស់ក្រុមអ្នកជំនាញសេដ្ឋកិច្ចរបស់ពិភពលោកក៏ដូចជាអ្នកជំនាញសេដ្ឋកិច្ចនៅក្នុងប្រទេសថៃនឹងបានធ្វើការវិភាគឃើញថាកំណើនសេដ្ឋកិច្ចប្រទេសថៃនឹងមិនជាខ្លាំងអីទេគាត់ថា
មាន2កដកសញ្ញា 4% នៃ GDP មានន័យថាចំណូលសរុបក្នុងស្រុកតែប៉ុណ្ណោះគឺមានន័យថាកម្រិតទាបតែយ៉ាងណាក៏ដោយនៅក្នុងរបាយការណ៍កន្លងមកនេះគឺប្រទេសថៃនេះក៏ធ្លាប់បានប្រកាសពីយុទ្ធសាស្ត្ររបស់ខ្លួនឬវិស័យទេសចរដែលបើកចំហជើងមេឃអួតអាងថាមានភ្ញៀវទេសចរដល់ទៅ39លាននាក់គឺជិត40លាននាក់ហើយក៏ប្រមូលលុយបានដល់ទៅ92ពាន់លានដុល្លារឯណោះមិនដឹងថាជារបាយការណ៍នេះជារបាយការណ៍ចំណូលពិតឬក៏យ៉ាងណាទេហើយបើសិនជាយើងប្រៀបធៀបជាមួយនឹងការដែលកាត់យកមកឲ្យប្រជាជនចាយដែលតាមការសន្យាមែននោះមានកម្រិតទាបទេគឺថាបើសិនជា50លានអ្នកនេះម្នាក់207នេះគឺអាចត្រឹមតែប្រមាណ1000លានដុល្លារតែប៉ុណ្ណោះគឺប្រហែលជា2 3000លានដុល្លារតែប៉ុណ្ណោះទេដូច្នេះហើយវាជាកម្រិតមួយតូចដែលរដ្ឋាភិបាលនេះអាចរកលុយយកមកចាត់ចែងចែកជូនប្រជាពលរដ្ឋទៅតាមការសន្យានេះបាន